នេះនេះខ្ទឹមក្រហមទៀតគេចាំណាទៅគេចាំណាដាក់ចេះចេះមកវេកវេកវេកចែវេកចែវេកវេកចែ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 នេះដាក់នេះដល់មកនេះចាំអានឹងយើងដាក់ខ្ទឹមក្រហមច្រើនបាននេះណាប៉ុណ្្នឹងនេះ បា ហ៎ មិនអត់ចង់គូស្នេហ៍គ្នាមែនបា ចង់គូស្នេហ៍ណាទេប្រហាត់មីងឲ្យនេះឲ្យចេះហាន់ខ្ទឹមដងខ្ទឹម មីងអត់ចេះ ថាតែបានដាក់ហ្នឹងមកឲ្យណាអូស្គមអំបិលពីជើងអត់តន់វល់ទេអាស្គតចេញមកព្រឹកមិញណៃណាហ្នឹងដាក់នៅក្រោមក្រោមហាន់ បា ហើយ បានញ៉ាំអត់បាបានញ៉ាំអត់ អឺធ្វើឲ្យញ៉ាំសុបានញ៉ាំអត់កូន ឆ្ងាញ់ណាស់ បានធ្វើរួចហើយហើយជួយដែរ មកឆាដាក់អីគេទៀតឆាសាច់មាន់ហ្នឹងមែន ហ្នឹងហើយវាអត់បានទិញអាម្រះប្រៅនឹងអាងម្រះប្រៅម្រះប្រៅជួយរួមមើលហ្នឹងមើលវាអត់ឃើញ ជួយនឹងមិនម្រះព្រៅមកកកោកនេះមើលអត់ឃើញម្រះព្រៅចឹងមើលមិនឃើញទេ មានតាព្រោះចឹងមិនមិនបានអីចឹង តែឈាមអ៊ីមែលមិនដឹងក្រង មកអីអីកាប់ ចាំម្រះព្រៅគាត់មើលឃើញម្រះព្រៅកោននេះ វាឃើញលុកជីអីញ៉ៃញ៉ៃទៅ គឺអញមានលុយ សសចាំយកបញ្ញាទៅលីបលេង និយាយយើងអត់អេងទិញត្រីមកស្រាប់ហ៎លេខកើតលេខកើតខ្ញុំអត់បានទិញស្ដៅមកនេះ ហើយវាយទិញស្ដៅមកតែអី ហ៎ ទិញស្ដៅមកតែអី អាក្រែងរែងត្រីដុត7ទុំហើយបើយើងអត់ទិញស្ដៅមកហើយស្រោមមកវា អូខ្ញុំចូលចិត្តទេស្ដៅ ថៃបានអត់ចេះហូបស្ដៅ ទៅវិញ អីវាថៃទៅស្ដៅល្វីងវាល្វីងអីប៉ុន្តែល្វីងអត់អាយ៉ាអើយនិយាយរួមតែអ្នកដែលគេថាដែលលីគេថាអ្នកអត់ចេះហូបស្ដៅស្មើនឹងអ្នកអត់ដែលមានស្នេហាអត់អ្នកអត់ចេះស្នេហា រៀបដែរ ខ្ញុំដែរមិនខ្ញុំដែរមិនដល់ស្រាប់នេះមកចូល ចុះបើអត់មែនមិនចៅចុះបើអត់ចេះស្ដៅហ្នឹង អូអត់ទាំងស្នេហ៍ដែលអត់ទេ អត់មានទេ ខ្ញុំដែលអាយុប៉ុណ្ណឹងធំប៉ុណ្ណឹងអត់ដែលមាន មានណាគេមើលឃើញហង ជុំ ទៅហួសមកហួសទៅហួសមកហួស អូចឹងអត់តាមានសង្សារអត់តាមានស្នេហា នៅ បាបាឆ្អិនហើយ ណែឈ្ងុយហ៎ ឈ្ងុយអូតំណង អី អញ្ញាចាំចង់បាយឈ្ងុយណូ អី បាយយើងឆ្អិនហើយ មកលាងរើសហ្នឹងឲ្យលាងហ្នឹងតិចទៅ អូខេអូ ជួយហើយយើង បញ្ញាយកទឹកមីងម្ដងមើល ហូបឆ្លាញ់ អឺនេះមកមកទៅណាបាត់អឺនេះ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 មីងហើយមីងយើងម្រះព្រៅ អីតាឆ្អិនជួយហើយបា ឈ្ងុយម្លេះបញ្ញាសួរឈ្ងុយម្លេះប៉ា គាត់ឆ្អិនហើយជួយមកណា អត់ឥឡូវមកបងប្អូនណាចង់អត់ដេញហូបអត់ដេញឆាគ្រឿងមន់បាទជាមួយខ្ញុំឆាគ្រឿងម្រះប្រូប៉ុន្តែព្រឹកមិញទិញលេចទិញកើតលេចទិញអាម្រះប្រូនោះបានអ្នកលក់នោះគាត់ចាប់ឲ្យ ចាប់ កុំអីអត់ ឲ្យបងអង្គុយបេះនេះ កុំអីអត់ចង់ម្រះប្រូនោះទៀតចាំមិន ថា ថា គេអត់ម្រះព្រៅចោលបដ ாய் អាយ៉ាក្តិតអញអូវាខ្ទៀត តំណងអ វាអត់នេះវាក្តៅពេក ក្តៅ បានណាបានប៉ុណ្ណាម្រះប្រូ ចា នេះម្រះប្រូ បាញ់ស្អាត បានស្អាតអស់ពីណាស្អាតមកជួយញ៉ាំ ស្អាតអានេះមកជួយលក់អត់ដែរហាមពនសុខភាព ហា អ្នកឆ្មា សុខភាពសញ្ញាក្រូចឆ្មាសម្រាប់បងបងទាំងអស់គ្នាដែលគាត់មានបញ្ហាកាពះពោះវៀនចុកឆ្អល់ភើជូរក្តៅកាហាយចុងដង្ហើម ចង់ដង្ហើម អឺកុំភ្លេចជាមួយនឹងអាហារបំពន់សញ្ញាក្រូចឆ្មាខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាប្រកាសជាស្គាល់ហើយអាហារបំពន់សញ្ញាក្រូចឆ្មាតែអត់ទាន់បានសាកទេអ្នកខ្លះ ហ្នឹងហើយ តែឥឡូវសូមណែនាំឲ្យសាកហ្មងបងបងតែគាត់កាពះរ៉ាំរ៉ៃយូរឆ្នាំគឺពូកែខាងណាបងប្អូន3ទៅ5ថ្ងៃគឺឃើញប្រសិទ្ធភាពហើយធានាជូនហ្មង ហើយហូបដោយមានទំនុកចិត្តចឹងណា ប្រកពីគ្រាប់ឬពីគ្រាប់សម្រាប់បងបងដែលគាត់មានបញ្ហាដូចដែលខ្ញុំរៀបរាប់អញ្ចឹងណា ប៉ុន្តែមុននៅពេលដែលយើងហូបអាហារ ចា ប៉ុន្តែនិយាយទៅនិយាយមកយើងដូចនៅតែស្ទើបន្លែនេះអត់មានបន្ ទៅ លែ អស់ហើយនឹងនេះត្រូវ